欢迎大家来到今天的中文课。今天我们还学到第30课。ចាសសូមស្វាគមន៍បងប្អូនទាំងអស់គ្នាចូលមកកាន់ថ្នាក់ភាសាចិនក្នុងថ្ងៃនេះគឺពួកយើងរៀនមកដល់មេរៀនទី30ដល់ដែរចំណងជើងមេរៀនក្នុងថ្ងៃនេះគឺពួកយើងអានថាមានថៅថាងហើយសៀនហឺហ្វិនចំណងជើងមានខ្ញុំសូមដាក់ដកដែរភាសាតាមេរៀនរបស់យើងកាលពីលើកមុនគឺយើងគ្រាន់តែរៀនការសិក្សាពាក្យប៉ុន្តែឥឡូវនេះគឺយើងមកមើលការសន្ទនាម្ដងមានថៅថាងមានន័យថាមីទឹកស៊ុបហើយសៀនហឺហ្វិនមានន័យថាខ្ទាវគ្រឿងសមុទ្រតោះកុំឲ្យខាត់ពេលវេលាយូរយើងមកចូលទស្សនាការសន្ទនាទាំងអស់គ្នាចាឥឡូវនេះគឺយើងចូលមកដល់ការសន្ទនាហើយយើងអានថា汉语绘画汉语绘画គឺអានហានសំឡេងទី4ហាន语សំឡេងទី3语គឺអ៊ុយហ៊ុយសំឡេងទី4ហ៊ុយគឺវ៉ាហ៊ាសំឡេងទី4ហ៊ា汉语绘画យើងបកថាការសន្ទនាភាសាចិនគាត់និយាយថា你好想吃点什么你好想吃点什么你好គឺយើងបកថាសួស្តី想吃点什么好的ចឹងបងប្អូនចូលមកប្រកបជាមួយនឹងខ្ញុំទាំងអស់គ្នាលឺនេះសំឡេងទី2នេះគឺអោហោសំឡេងទី3ហោនេះហោយើងបកថាសួស្តីសៀងសំឡេងទី3សៀងឈឺសំឡេងទី1ឈឺទឿយៀនទៀនសំឡេងទី3ទៀនឈឺអិនសិនសំឡេងទី2សិនមក想吃点什么想គឺយើងបកថាចង់ឈឺយើងបកថាញ៉ាំទៀនយើងបកថាកំង什么មានន័យថាអ្វី你好想吃点什么ន័យថាសួស្តីតើអ្នកចង់ញ៉ាំអីឬក៏ចង់កំងអី你好请来一碗面条汤多加一点青菜nuôi niសំឡេងទី2នេះគឺអោហោសំឡេងទី3ហោនេះហោបកថាសួស្តីឈីសំឡេងទី3ឈីលឺអាយឡាយសំឡេងទី2ឡាយអ៊ីសំឡេងទី1អ៊ីអូអាយវ៉ាន់សំឡេងទី3វ៉ាន់ម៉អ៊ីនមានសំឡេងទី4មានធឺអែលtheoសំឡេងទី2theoធឺអាំងថាងសំឡេងទី1ថាង请来一碗面条汤ទឺអូតសំឡេងទី1តជីអែជាសំឡេងទី1ជាអ៊ីសំឡេងទី4អ៊ីទឺយៀនទៀនសំឡេងទី3ទៀនឈីងសំឡេងទី1ឈីងឈឺអាយឆាយសំឡេងទី4ឆៃចាឥឡូវយើងមកបកប្រែទាំងអស់គ្នានេះហោងគឺយើងហ៊ានច្រើនដងយើងបកថាសួស្តីឈីងយើងបកថាសុំឬក៏សុំមិនសុំគេណាបងប្អូនពាក្យនេះចង់សំដៅទៅលើយើងសុំអញ្ជើញគេធ្វើអីមួយឬមួយក៏ឲ្យយើងស្នើសុំឲ្យគេធ្វើអីមួយអញ្ចឹងណាលឺអាយឡាយពាក្យថាឡាយនេះយើងបកថាមកអ៊ីវ៉ានយើងរៀនហើយកាលពីវីដេអូមុនយើងបកថាមួយចានមានថៅថាមានន័យថាមីទឹកស៊ុបអ៊ីវ៉ានមានថៅថាមានន័យថាមីទឹកស៊ុបមួយចាននេះពាក្យអ៊ីវ៉ានមានថៅថាមានន័យថាមីទឹកស៊ុបមួយចានកន្លែងនេះបញ្ជាក់បងប្អូនបន្តិចចិនគឺគាត់ដាក់មួយចានមុនប៉ុន្តែខ្មែរយើងដាក់មីទឹកស៊ុបមុនប៉ុន្តែចង់បងប្អូនឆ្នាំទៅមីទឹកស៊ុបមួយចានយើងបកថាអ៊ីវ៉ានមានថៅថាងគឺយើងអត់និយាយថាមានថៅថាងអ៊ីវ៉ានគឺអត់និយាយអញ្ចឹងបងប្អូនណាឧទាហរណ៍ថាបងប្អូនញ៉ាំកាទៀវមួយចានបងប្អូនអាចនិយាយថាកាទៀវមួយចានចឹងបងប្អូននិយាយថាអ៊ីវ៉ានកួថៅអ៊ីវ៉ានកួថៅមានន័យថាកាទៀវមួយចានអញ្ចឹងបងប្អូនចំណាំតិចទៅពេលនេះខ្ញុំបញ្យល់ហ្នឹងខ្ញុំបានបញ្ជាក់ប្រាប់បងប្អូនហើយអញ្ចឹងបងប្អូនចំណាំវាតិចទៅពេលបងប្អូនយកនិយាយតាមហ្នឹងទៅគឺវាអត់ខុសទេតួជាអ៊ីទៀនឈីឆៃមានន័យថាថែមអ្វីច្រើនតិចអញ្ចឹងកន្លែងនេះឈីឆៃមានថាគាត់ឲ្យថែមបន្លែបៃតងឲ្យច្រើនតិច
多加一点青菜មានន័យថាបន្ថែមបន្លែបៃតងច្រើនតិច青菜កន្លែងនេះគឺយើងបកថាបន្លែបៃតងមិនថាជាស្ពៃឬមួយក៏អីអញ្ចឹងតកួនអញ្ចឹងគឺយើងអាចហៅ青菜បានឲ្យតើវាជាប្រភេទបន្លែបៃតងគឺយើងអាចប្រើពាក្យថា青菜ចឹង多加一点青菜មានន័យថាបន្ថែមបន្លែបៃតងឲ្យច្រើនបន្តិចគាត់បន្តថា好的需要打包吗好的需要打包吗មានន័យថាអេដំណើរឲ្យអ្នកលក់គឺអោហៅសំឡេងទី3好ទើ需សំឡេងទី1需要សំឡេងទី4要需要ទើតាសំឡេងទី3តា包包សំឡេងទី1包打包吗需要打包吗មានន័យថាចាតើត្រូវការខ្ចប់ដែរទេ需要កន្លែងនេះយើងបកថាត្រូវការតាប៉ោមានន័យថាខ្ចប់需要打包吗មានន័យថាតើត្រូវការវេចខ្ចប់ដែរទេក៏ត្រូវការឆក់ដែរអត់អញ្ចឹងណា B គាត់បន្តថា不需要要在这里吃不需要在这里吃ปูសំឡេងទី4ปู需សំឡេងទី1需要សំឡេងទី4要不需要មានន័យថាមិនត្រូវការទេ要在这里吃要សំឡេងទី4要chứ ai在សំឡេងទី4ចែកជឿសំឡេងទី4ចុលួយលីសំឡេងទី3លី吃សំឡេងទី1吃不需要在这里吃មានថា不需要មានថាមិនត្រូវការទេឬមួយក៏យើងបកថាពូស៊ីយោកន្លែងយើងបកថាអត់ច្រកអីបើនិយាយភាសាយើងអត់ច្រកអីឬក៏អត់ខ្ចប់អីយ៉ាវចៃជើលីមានថាយ៉ាវត្រូវចៃនៅជើលីនៅទីនេះឈឺញ៉ាំមានថាយ៉ាវចៃជើលីឈឺយើងបកថាគាត់នឹងចង់ញ៉ាំនៅទីនេះយ៉ាវកន្លែងយើងបកថាចង់要在这里吃ចង់ញ៉ាំនៅទីនេះA គាត់បន្តថា好的6000简币ឬក៏瑞尔好的6000简币ឬក៏瑞尔គឺអោហៅសំឡេងទី3好ទើលឿyêu liêuសំឡេងទី4liêu chi yên chiênសំឡេងទី1chiên chi yên chiênសំឡេងទី3剪poi pi សំឡេងទី1pi 6000简币瑞សំឡេងទី4瑞សំឡេងទី3瑞មានន័យថាជាពីរថារូបិយប័ណ្ណខ្មែរយើងអញ្ចឹងណារួយមានន័យថារៀលអញ្ចឹងលាវឈៀនជាពីក៏បានលាវឈៀនរួយក៏បានស្មើនឹង6000រៀលដូចគ្នាអញ្ចឹងអ្នកលោកគាត់ថាចាអស់6000រៀលអញ្ចឹងណាគាត់ប្រាប់អ្នកតែហ្នឹងB គាត់និយាយថា等一下我还想要一碗海鲜河粉等一下我还想要一碗海鲜河粉tươngសំឡេងទី3តើសំឡេងទី2xeសំឡេងទី4下等一下សំឡេងទី3我คือai hai សំឡេងទី2ហើយសៀងសំឡេងទី3សៀងយោសំឡេងទី4យោសំឡេងទី4អូអានវ៉ាន់សំឡេងទី3វ៉ាន់គឺ ai hai សំឡេងទី3ហើយសៀងសំឡេងទី1សៀងហឺសំឡេងទី2ហឺហ្វនសំឡេងទី3ហ្វន等一下我还想要一碗海鲜河粉ន័យថាតើមែនរងចាំអ៊ីសាបន្តិចទីថា等一下សូមរងចាំបន្តិចខ្ញុំហើយមានថានៅហើយ想要នៅត្រូវការគាត់ចង់ធ្វើអីមួយចឹង我还想要一碗河粉យើងបកថាកាទៀវគ្រឿងសមុទ្រមួយចានន័យថាចាំបន្តិចគាត់ឲ្យប្រាប់ថារងចាំបន្តិចខ្ញុំនៅគាត់នៅចង់បានកាទៀវគ្រឿងសមុទ្រមួយចានទៀតក៏អត្តន័យមានថាគាត់នៅចង់ញ៉ាំកាទៀវគ្រឿងសមុទ្រមួយចានទៀតអត្តន័យគាត់ឃ្លាហ្នឹងណា
等一下我还想要一碗海鲜河粉មានន័យថាសូមចាំបន្តិចខ្ញុំនៅចង់ញ៉ាំកាទៀវគ្រឿងសមុទ្រមួយចានទៀតហឺអោហោសម្លេងបេះហោទឺទឺហោទឺហើយគាត់និយាយថាចាអ៊ីសម្លេងទី2អ៊ីគឺអងកងសម្លេងទី4កងអ៊ីកងមានន័យថាសរុបអ៊ីសម្លេងទី2អ៊ីUN1 សម្លេងទី4វ៉ាន់ E1 មានន័យថា10000ស៊ឺសម្លេងទី4ស៊ឺឈីអៀនឈៀនសម្លេងទី1ឈៀនស៊ឺឈៀនមានន័យថា4000អញ្ចឹងមានន័យថា E1 ស៊ឺឈៀនមានន័យថា10000 E1 មានន័យថា10000ស៊ឺឈៀន4000 14000ជាង2មានន័យថារូបិយប័ណ្ណខ្មែរយើងហ្នឹងរូបិយប័ណ្ណយើងរួយអរមានន័យថារៀលអញ្ចឹង2ហ្នឹងបងប្អូនប្រើរួយអរក៏បានជាង2ក៏បានអញ្ចឹងគាត់ចង់និយាយថាសរុបអស់14000រៀល好的一共14000减2ឬក៏好的一共14000រួយអរអញ្ចឹងបងប្អូនឆ្ងល់ថាមិនបានអ៊ីពេលខ្លះប្រែប្រួលសលេងទី2សលេងទី4អញ្ចឹងណាបងប្អូនកុំភ្លេចចូលមើល link ខាងក្រោមនេះខ្ញុំនឹងដាក់វីដេអូទាក់ទងជាមួយនឹងការប្រើប្រាស់អក្សរ E ឬមួយក៏ការប្រែប្រួលសំឡេងនៃអក្សរ E មួយនេះតោះ下一个 B គាត់បន្តថា我可以给你转账支付吗我可以给你转账支付吗我សំឡេងទី3我ខសំឡេងទី2ខE សម្លេងទី3អ៊ី可以មានន័យថាអាចគឺអីគេសម្លេងទី3កេនឿអ៊ីនេះសម្លេងទី3នីជឿអនជន់សម្លេងទី3ជាន់ជឿអាមចាងសម្លេងទី4ចាក់ជាន់ចាងកន្លែងនេះមានន័យថាទេឬក៏ transfer ជឿសម្លេងទី1ជឿ ហ្វូសម្លេងទី4ហ្វូជឿហ្វូកន្លែងមានន័យថាបងប្រាក់មក我可以给你转账支付吗មានន័យថាតើខ្ញុំអាចតែប្រាក់ឲ្យអ្នកបានដែរទេប៊ីគាត់និយាយថាអ្នកលោកគាត់និយាយថាតាំងរានតឿងតាំងស្រេងទី1តាំងឬរ៉ានស្រេងទី2រ៉ានតាំងរ៉ានមានថាប្រកាសជាបានអេគាត់និយាយថា好的我已经转账支付了请你检查你的金额收得到好的我已经转账支付了请你检查你的金额收得到ហឺអោហោសម្លេងទី3ហោនឺទឺហោតមានថាចាអូវសម្លេងទី3វ៉ាហោតយើងបកថាបាទកន្លែងនេះខ្ញុំសរសេរខុសហើយបងប្អូនកន្លែងនេះអត់ចាស់ទេយើងឆ្លើយបាទវិញណាហោតបាទអូវសម្លេងទី3វ៉ាអ៊ីសម្លេងទី3អ៊ីជីងសម្លេងទី1ជីអ៊ីជីង我已经知安专សម្លេងទី3转知安张សម្លេងទី4ចា转账តែប្រាក់知សម្លេងទី1知ហ្វូសម្លេងទី4ហ្វូ转账支付មានន័យថាតែប្រាក់លើពាក្យអ៊ីជីងហើយនឹងពាក្យលើគឺវានៅជាមួយគ្នាចន្លោះហ្នឹងគឺយើងបំពេញពាក្យអីផ្សេងដាក់នៅចន្លោះកណ្ដាលរវាងពាក្យអ៊ីជីហើយនឹងលើយើងបកថាបាន我已经转账支付了ន័យថា我已经转账支付了我已经转账支付了មានន័យថាខ្ញុំបានតែប្រាក់រួចហើយឈីងស្លេងទី3ឈីនឿអ៊ីនេះស្លេងទី3នីជីនស្លេងទី3ជីនឆាស្លេងទី2ឆានឿអ៊ីនេះស្លេងទី3នីទឺជីនស្លេងទី1ជីនស្លេងទី2ជីន收ស្លេងទី1收ទឺស្លេងទី2ទឺអោតោស្លេងទី4តោ收得到请មានន័យថាសូមនីអ្នកជាឆាយើងរៀនការពីវីដេអូមករួចហើយពិនិត្យនីអ្នកតើរបស់ជីនមានន័យថាចំនួនទឹកប្រាក់ឬក៏ amount សូទៅតោមានន័យថាដែលទទួលបាន
请你检查你的金额收得到មានន័យថាសូមអ្នកពិនិត្យចំនួនទឹកប្រាក់របស់អ្នកដែលបានទទួល B គាត់ឆ្លើយថា好的看到了谢谢 B គាត់ឆ្លើយថា好的看到了谢谢កន្លែងនេះលើសបងប្អូនណាខ្ញុំសរសេរខុសលើលើអញ្ចឹងបងប្អូន คือเอาเฮาสำเร็จที่ใบหาวตัวคืออ่านข้าวสำเร็จที่บนขั้นตัวเอาเตาสำเร็จที่บนเต้าเลือขั้นเต้าหรอไม่ได้มือเคยหายขั้นอะไรยังบอกทำมือขั้นเต้าหรอยังบอกทำมือเคยหรือก็กดเคยง่ายกับมือเคยง่ายเสียไม่ได้ถ้าออกก้นเสียสำเร็จที่บนเสียนอกกันขอยังชิงsợสำเร็จน้องโป้นะเสียกลายนี่ดีชมไว้อย่าซอเลยมวยหาย好的看到了谢谢អ្នកលោកក៏និយាយថាចាឃើញហើយអរគុណអញ្ចឹងវីដេអូរបស់យើងខ្ញុំគឺចូលមកដល់ទីបញ្ចប់ហើយជាចុងបញ្ចប់នេះខ្ញុំនឹងដាក់វីដេអូចំនួន3 link វីដេអូចំនួន3បងប្អូនចូលចិត្តវីដេអូមួយណា click លើវីដេអូរបស់បងប្អូនចូលចិត្តជាការស្ដាច់ពួកយើងនឹងជួបគ្នានៅវីដេអូមេរៀនក្រោយៗទៀត谢谢大家的关注如果大家喜欢我教中文记得订阅我的频道那我们下节课再见拜拜